បញ្ហាថៃដៀលខ្មែរអំពីវីដេអូភាគទូរទស្សន៍ប៉ូលីស5ក្រសួង2នៅឆ្លើយដាក់គ្នាទៅវិញទៅមកប្រមាណ2សប្តាហ៍មកហើយថៃបានដៀលខ្មែរថាបានលួចភាពយន្តរបស់គេយកមកផលិតដោយគ្មានការអនុញ្ញាតដែលករណីនេះក្រសួងពាក់ព័ន្ធចំនួន2បានឆ្លើយដាក់គ្នាទៅវិញទៅមកករណីខាងលើនេះគឺមានពាក់ព័ន្ធទៅនឹងការផលិតវីដេអូភាគរបស់ទូរទស្សន៍ប៉ូលីស5គឺរឿងពឹសស្នេហ៍ដែលរឿងមួយនេះគឺដូចគ្នាទៅនឹងរឿងដើមរបស់គេគឺភីវ៉ាត់ការរិះគន់នោះគឺថៃបានដាក់រូបភាពស្ដីអំពីការសម្ដែងក្នុងសាច់រឿងក្នុងប្លង់ខ្លះប្រៀបធៀបគ្នារវាងរឿងភីវ៉ាត់និងរឿងពឹសស្នេហ៍របស់ផលិតកម្មរបស់ថៃរួមជាមួយនឹងស្ថានីយ៍ទូរទស្សន៍ប៉ូលីស5ជាមួយនឹងគ្នានេះគេឃើញជនជាតិថៃជាច្រើនបានចូលមកសរសេរតេស្តដៀលខ្មែរថាមិនចេះបង្កើតអ្វីដែលថ្មីចេះតែយករបស់គេមកផលិតដោយគ្មានការអនុញ្ញាតពីម្ចាស់ដើមទៀតផងបន្ទាប់ពីប្រមាណថ្ងៃនេះក្រោយផ្ទុះនឹងការរិះគន់ពីខាងថៃពលរដ្ឋកម្ពុជាមួយចំនួនក៏បានរិះគន់បន្តចំពោះទម្លាប់មិនល្អខាងលើដែលនាំឲ្យបរទេសហ៊ានដៀលខ្មែរទាំងមូលក៏ប៉ុន្តែខ្លះទៀតបានលើកឡើងថាត្បិតថាទូរទស្សន៍ប៉ូលីស5មានមូលដ្ឋាននៅក្នុងប្រទេសកម្ពុជាក៏ប៉ុន្តែថ្នាក់ដឹកនាំស្ថានីយ៍ទូរទស្សន៍ប៉ូលីស5គឺជាជនជាតិថៃឯអ្នកដឹកនាំរឿងភាគនៃស្ថានីយ៍ទូរទស្សន៍នេះទៀតសោតក៏ជាជនជាតិថៃដែលនៅពេលកន្លងមកបានយករឿងថៃមកផលិតឡើងវិញដោយឲ្យខ្មែរសម្ដែងមួយចំនួនដោយនេះអះអាងថាបានទិញសិទ្ធិពីផលិតករនៅប្រទេសថៃមកថតឡើងវិញដូច្នេះការដែលជនជាតិថៃមកដៀលខ្មែរទៅវិញនោះគឺជារឿងមិនត្រឹមត្រូវនោះទេចំពោះករណីនេះលោកគួចខេវិនអ្នកដឹកនាំកម្មវិធីកំសាន្តទូរទស្សន៍យូរឆ្នាំនិងល្បីជាងគេមួយរូបបានធ្វើការរិះគន់ក្រុមផលិតរឿងដែលបង្កឲ្យមានបញ្ហានិងស្នើសុំឲ្យក្រសួងពាក់ព័ន្ធកុំបន្តដេកលក់តទៅទៀតយ៉ាងណារហូតមកទល់នឹងថ្ងៃនេះក្រសួងទាំងពីរគឺក្រសួងវប្បធម៌និងក្រសួងព័ត៌មាននៅតែឆ្លើយដាក់គ្នាទៅវិញទៅមកនៅឡើយលោកពុកបូរៈប្រធាននាយកដ្ឋានភាពយន្តនិងផ្សព្វផ្សាយវប្បធម៌នៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook បានធ្វើការអះអាងថាការថតភាពយន្តរបស់ទូរទស្សន៍ប៉ុស្តិ៍លេខ5គឺពុំដែលសុំការអនុញ្ញាតពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនោះទេហើយបើទោះបីជាច្បាប់បានតម្រូវថារាល់ការផ្សព្វផ្សាយភាពយន្តត្រូវមានទៅតាមពីក្រសួងវប្បធម៌និងវិចិត្រសិល្បៈក៏ក្រសួងព័ត៌មានដែលជាអ្នកគ្រប់គ្រងស្ថានីយ៍ទូរទស្សន៍មិនខ្វល់អនុវត្តតាមដែរជុំវិញបញ្ហាមួយនេះឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានឆ្លើយតបទៅលើ Facebook ឯកឧត្តមថាក្រសួងព័ត៌មានមើលការខុសត្រូវតែលើប្រភពភាពយន្តឯកសារទេដោយឡែកកុនរឿងឬមានឈ្មោះជាភាសាអង់គ្លេសថា filter គឺជាសមត្ថភាពរបស់ក្រសួងវប្បធម៌អំពីបញ្ហាកើតមាននៅក្នុងដែនសមត្ថកិច្ចគ្រប់គ្រងភាពយន្តនេះឯកឧត្តមសិនច័ន្ទឆាយាទីប្រឹក្សាក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានធ្វើការលើកឡើងថាអ្វីៗអាចនឹងប្រសើរឡើងប្រសិនបើក្រសួងទាំងពីរអាចអង្គុយទល់មុខគ្នាហើយលើកយកបញ្ហាភាពយន្តមកជជែកដោះស្រាយក៏ប៉ុន្តែទស្សនវិជ្ជាបែបនេះគឺមិនដែលកើតឡើងនោះទេរាប់ទសវត្សរ៍មកហើយយ៉ាងណាឯកឧត្តមមិនដែលបង្ហើបឲ្យដឹងទេថាមូលហេតុអ្វីដែលរាំងស្ទះដល់ជំនួបការងាររវាងសម័យក្រសួងទាំងពីរដែលមានការគ្រប់គ្រងភាពយន្តនោះ
ក្រោយពេលមិនទាន់ដឹងថាស្ថាប័នមួយណារវាងក្រសួងវប្បធម៌និងក្រសួងព័ត៌មានដែលមានសមត្ថកិច្ចលើរឿងដែលកើតឡើងលោកហ៊ុយយ៉ាឡេងចាងវាងផលិតកម្មកថាជ័យនៅថ្ងៃនេះបានកើតទុកមិនសុខចិត្តលោកហ៊ុយយ៉ាឡេងបានស្នើឲ្យមហាជនចូលរួមនៅក្នុងការរកឃើញអ្នកទទួលខុសត្រូវលើករណីបរទេសចម្លងស្នាដៃបរទេសគ្នាឯងហើយមកដៀលខ្មែរចាងវាងនឹងជាអ្នកដឹកនាំមួយរូបបានលើកឡើងក្នុងន័យថាប្រសិនបើក្រសួងទាំងពីរខាងលើសុទ្ធតែមិនមានសមត្ថភាពក្នុងករណីនេះជាក់ស្ដែងតើរឿងភាគអ្នកណាជាអ្នកទទួលខុសត្រូវសូមជួយแชร์រកខុសរកត្រូវដើម្បីបកស្បែកបញ្ហាឲ្យបានឃើញផងបងប្អូនដើម្បីឲ្យវិស័យភាពយន្តនិងវប្បធម៌យើងរីកចម្រើនកុំឲ្យបរទេសគេមើលងាយនេះជាពាក្យសម្ដីលោកខុយយ៉ាឡេងបានអំពាវនាវបាទនេះគឺជារឿងដ៏អសមត្ថភាពមួយដែលបកកើតឡើងនៅក្នុងប្រទេសកម្ពុជាគណៈពេលដែលខ្សែភាពយន្តចាក់ផ្សាយនៅលើកញ្ចក់ទូរទស្សន៍គ្មានការអនុញ្ញាតច្បាស់លាស់ពីក្រសួងហើយគណៈពេលដែលមានបញ្ហាក្រសួងពីរបានលើកដាក់គ្នាទៀតថាមិនដឹងជាអ្នកណាគ្រប់គ្រងចំពោះការផ្សព្វផ្សាយរឿងភាគបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News